언젠가 네 눈물이 멈추길 언젠가 네 어둠이 거치고 따스한 햇살이 Ok, Assalamualaikum. Vậy tới chụp một nhóm hai giờ đầu tiên là vậy tới khăn thâu video du khá là mình tên ở nè lỡ cứ mi là rồng nó mình bây giờ chờ chẳng cứ mà trên video này ở nè nên hay xem video ngày nữa đấy cứ play một nó nè vậy tới ngày nữa cứ nhung ban post nông IG post nông Facebook hay miền make up look miền night routine vô mùi nè chẳng nè cho này đây coi photo nhóm quật chờ vô night routine chờ mình tên của đời sai hiện tại không channel bao nhóm cứ áp sơ miền video night routine này chẳng ngày nữa nhóm sẽ về chụp thay nhóm nâng thua video nắng dạ hơi nhóm thua ai kha đây nhóm thua đó là bì nó bảy miền night routine po make up look po miền unboxing và thời tiết sáng nay vì rung kia mong chẳng ok lời dân chập đá lời dân mà unboxing và bạn mấy ok tao hay xem đẹp bạn đang đá chỉ một cái skin care mình cái cho ok tao hay một bờ mưa tao mía nhìn ta thường là mình thấy khá hay giống trong hiệp họp hẹp này đó thì muối bùi là ngày tao let's go. Wow. Wow, ở bên đây sao? Vậy lên nghe ở toàn thương tập. Videoនេះខ្ញុំមានអារម្មណ៍ថាខ្ញុំថត fail ខ្លាំងសាហាវក៏លើចូលប្រអប់ថ្មីណាយើងមកមើលមកប្រអប់ទៀតយើងចូលដល់វីដេអូយើងហ្មងណាព្រោះដោយសារខ្ញុំថត fail ខ្លាំងមែនតើអូខេសម្រាប់ step ទី1របស់ខ្ញុំគឺខ្ញុំប្រើជាលក្ខណៈ toner អ្នកនរគ្នាសម្រាប់ toner នេះដែរគឺល្អសម្រាប់ស្បែកមុខអ្នកដែលគាត់កាមជាមួយនឹងផលិតផលផ្សេងហើយសម្រាប់ toner ដែរខ្ញុំប្រើទៅមានអារម្មណ៍ថាមុខខ្ញុំវារៀងភ្លឺជាងមុនអូខេសម្រាប់ step toner នេះដែរtoner នេះយើងអាចជូតជាមួយនឹងសលេងបានហើយសម្រាប់ពេលផឹកយើងមិនបាច់ជូតជាមួយសលេងក៏បានដែរយើងអាចចាក់ទៅលើដៃហើយតបទៅលើស្បែកមុខក៏បានតែពេលយប់គឺយើងត្រូវតែជូតជាមួយនឹងกระดาษណាអូខេបន្តមកខ្ញុំប្រើជាមួយនឹងប្រភេទAHC Eye Cream យ៉ានៅហើយសម្រាប់នេះគឺល្អដែរខ្ញុំធ្លាប់ប្រើអស់មកដល់3ឥឡូវចូលដល់ទី2យ៉ាអូខេខ្ញុំមក apply លើភ្នែកខ្ញុំហើយសម្រាប់ប្រភេទ Eye Cream នឹងដែរគឺយើងអត់អាចប្រើដៃខ្លាំងបានទេសម្រាប់ eye cream ហ្នឹងណានឹងហើយជាប្រភេទ eye cream ប្រភេទ brand អីក៏ដោយពាក្យតែ eye cream គឺយើងអត់ត្រូវប្រើខ្លាំងញីខ្លាំងព្រោះស្បែកភ្នែកយើងគឺវាស្ដើងបំផុតនៅជុំវិញផ្ទៃមុខរបស់យើងហ្នឹងណាគឺវាស្ដើងជាងគេគឺភ្នែកហ្នឹងហ្មងអូខេពាក្យថា eye cream គឺយើងមិនមែនប្រើបានតែភ្នែកទេណាសម្រាប់ AHC នេះគឺប្រើបានទាំងថ្ងាសចុចច្អូមាត់និយាយទៅគឺប្រើបានច្រើនកន្លែងអូខេឥឡូវយើងចូលដល់ step ទី3អ្នកគ្នាជាប្រភេទ dark spot នឹងគឺ dark spot glow serum
vì lọ xem này để con miền Nam hay Nam du khang ấy nó cứ phở đi tới thở gầy nhung chọt chật hà vậy mà nó tester hơi cứ đọ cho nó hụt mỏng chất thoảng ấy cứ viên bắt Nam lươn khang mền tè nó đi dạo tranh máu hơi xem chỉ bị sẽ bắt Nam ở mà ý nó cứ bắt mền thấy vì đo xem nằm từ lưỡi bạch một tiệt viên là việc theo với plư cái lỗ để trẻ sẽ bạch một dương mỏng ấy. Ok, em chọn nó step tí 4 ចាសម្រាប់ step ទី 4 ហ្នឹងដែរគឺជាប្រភេទ serum brand Nacific pink AHA និង BHA ហ្នឹងហើយឥឡូវយើងធ្វើការ apply ទៅលើស្បែកមុខហើយខ្ញុំ mascara ហ្នឹងគឺខ្ញុំប្រើបានពេញផ្ទៃមុខសម្រាប់មុខអ្នកនរខ្ញុំមិនដឹងទេណាតែសម្រាប់ទម្លាប់របស់ខ្ញុំគឺខ្ញុំលាបអញ្ចឹងហើយវិធីលាបគឺប្រើដៃមកខាងក៏បានគ្រាន់ថាពេលដែលយើងម៉ាស្សាប្រើដៃពីរទៅគឺវាចូលសពស្បែកមុខយើងគឺ apply ដូចខ្ញុំកំពុងតែ apply លើស្បែកមុខខ្ញុំអញ្ចឹងថ្នមដៃអ្នកនរគ្នាណាឥឡូវយើងដល់ចូល step ទី 5 ជាប្រភេទ cream ម្ដងណាអ្នកនរគ្នាសម្រាប់ cream នេះដែរគឺវាមាន2ពណ៌ខ្ញុំនឹងប្រាប់អ្នកនរគ្នាថាពណ៌អីប្រើរបៀបម៉េចពណ៌អីប្រើរបៀបម៉េចចាខ្ញុំ apply លើស្បែកមុខសិនអ្នកនរគ្នាមានឃើញ cream នឹងមាន2ពណ៌អត់គឺខ្ញុំចង់បង្ហាញពី T-zone cream មុនណាអ្នកនរគ្នាគឺយើងត្រូវលាបចំបរិវេណដែលមានខ្លាញ់អ្នកនរគ្នាគឺយើងត្រូវលាបប្រភេទ T-zone ហ្នឹងណាពណ៌តែមេអូខេឥឡូវដល់ U-zone ម្ដងគឺយើងអាចលាបក្នុងបរិវេណកន្លែងណាដែលស្ងួតអត់សូវមានខ្លាញ់ហើយយើងអាចដាក់លាយគ្នាពេលដែលមុខយើងអត់អីបានគឺរបៀបថាមុខយើងអត់ស្ងួតហើយក៏អត់ប្រេងខ្លាញ់អាចលាយគ្នាបានណាបញ្ហាសម្រាប់អ្នកដែលស្បែកមុខទូទៅគឺជ្រើសរើសជាប្រភេទ cream ហ្នឹងគឺល្អមែនតើស្ងួតក៏បានប្រេងក៏គឺ step ចុងក្រោយរបស់ខ្ញុំគឺខ្ញុំប្រើជាប្រភេទ Bobbi Brown lip balm ណាក្នុងខ្ញុំស្រឡាញ់ lip balm នេះខ្លាំងមែនតើដោយសារពណ៌វាចេញមករបៀបធម្មជាតិ natural ហ្មងពណ៌របៀបប្រឹងក្រហមស្អាតខ្លាំងមែនតើពណ៌ដែលខ្ញុំជ្រើសយកនេះគឺពណ៌ berry ហ្នឹងហើយទៅលាបទៅល្អសម្រាប់ប្របីមុតខ្លាំងមុនហ្នឹងគឺខ្ញុំបានលាងជាមួយនឹង foam ហើយ step ដែលយើងត្រូវប្រើដំបូងគេមកអស់ cleansing balm ជាមួយនឹង foam ប៉ុន្តែខ្ញុំអត់បាន review នៅក្នុងវីដេអូហ្នឹងដែលសារអីលឿនពេកហើយវារៀងងាយពេកអញ្ចឹងខ្ញុំចង់មកណែនាំជាប្រភេទ foam នេះវាមានទាំងពីរអញ្ចឹងហ្មងអ្នកគ្នាខ្ញុំជ្រើសទាំងពីរហ្មងដោយសារអីវាមានយប់មានថ្ងៃបើសិនជាអ្នកគ្នាបាច់ប្រើដូចខ្ញុំក៏បានដែរគ្រាន់ថាខ្ញុំចង់មានយប់មានថ្ងៃអញ្ចឹងណាព្រោះមុខងារវាខុសគ្នាតិចតួចអញ្ចឹងដោយសារ foam យើងវាអាចលាងជំរះ make up បានជ្រៅខ្លាំងជាពិសេសព្រោះខ្ញុំអាសា make up អញ្ចឹងខ្ញុំត្រូវជ្រើសរើសជាប្រភេទ foam ហ្នឹងសម្រាប់ពេលយប់ហើយសម្រាប់ជាប្រភេទgel នេះគឺខ្ញុំប្រើពេលថ្ងៃពេលផឹកអញ្ចឹងណាអញ្ចឹងគឺខ្ញុំជ្រើសរើសយកពីរតែខ្ញុំអត់បាន review ប្រាប់អ្នកគ្នាមុននឹងដោយសារលឿនពេកអញ្ចឹងអ្នកគ្នាអាចទិញដូចខ្ញុំក៏បានអាចទិញតែ foam ឬក៏ gel តន្ទេក៏បានដែរហ្នឹងហើយអូខេឥឡូវមានតែប៉ុណ្្នឹងឯងចាំជួបគ្នាវីដេអូក្រោយៗទៀតអញ្ចឹងអាច comment នៅក្នុងវីដេអូនឹងបានខាងក្រោមបានណាខ្ញុំនឹងមានវីដេអូថ្មីសម្រាប់អ្នកនរគ្នាទៀតឲ្យតែអ្នកគ្នាជួយចិត្តហើយស្រឡាញ់គ្រប់ត្រូលខ្ញុំអីអញ្ចឹងណានិយាយទៅខ្ញុំអត់បោះបង់ចោលទេព្រោះតែសារខ្ញុំស្រឡាញ់មែនតើនិយាយទៅការងារដែលខ្ញុំស្រឡាញ់ខ្ញុំព្យាយាមទោះអត់មានអ្នកមើលទោះអត់មានអ្នកចូលចិត្តក៏ខ្ញុំព្យាយាមដែរព្រោះការងារហ្នឹងគឺខ្ញុំស្រឡាញ់ខ្ញុំចង់ខ្លាចជា influencer មួយដែលគេចូលចិត្តដែលគេស្រឡាញ់មកអង្គុយឲ្យអ្នកគ្នានិយាយអញ្ចឹងក៏ពិតអារម្មណ៍ខ្ញុំដំបូងគឺខ្ញុំអត់ចង់និយាយថាអត់នឹកស្មានថាអូខ្លួនឯងឈួតតែដឹងមកអង្គុយនិយាយមុខកាមេរ៉ាតែឯងអញ្ចឹងប៉ុន្តែខ្ញុំប្រហែលជាដឹងថាអ្នកដែលភាគចំនួនទូចដែលគាត់គិតថាអូម្នាក់នឹងឈួតមែនអត់មានអ្នកមើលសោះអត់មានអ្នកគ្រប់គ្រងសោះចេះតែធ្វើគឺអត់ទេអ្នកគ្នាគឺអត់មានត្រូវគិតអញ្ចឹងឯងដែលថាអីអ្វីដែលខ្ញុំស្រឡាញ់ខ្ញុំព្យាយាមធ្វើឲ្យអស់ពីចិត្តហ្មងធ្វើបានប៉ុណ្ណាយកប៉ុណ្ណឹងអូខេអញ្ចឹងវីដេអូយើងតែប៉ុណ្្នឹងឯងបាយបាយជួបគ្នានៅវីដេអូក្រោយៗទៀត